Xin bạn, Professorសូមគោរពជំរាបសួរនិងសូមស្វាគមន៍មកកាន់ថ្នាក់សិក្សាភាសាអង់គ្លេស SRP អូខេខ្ញុំនឹងលើកយកអំពីរបៀបប្រើប្រាស់ជាមួយនឹងពាក្យថា a little ហើយនឹងពាក្យថា little អញ្ចឹងតើយើងប្រើប្រាស់ a little យ៉ាងដូចម្ដេចនិងយើងប្រើប្រាស់ little យ៉ាងដូចម្ដេចយើងនឹងសិក្សាទាំងអស់គ្នាជាមួយនឹងខ្ញុំបាទដូចតទៅបាទអញ្ចឹងពាក្យថា a little ដូចយើងបានដឹងស្រាប់ហើយថាពាក្យ a little និងពាក្យថា little បើយើងគិតមួយផ្លែតយើងគិតថាមានន័យដូចគ្នាបាទបន្តិចបន្តួចបាទប៉ុន្តែនៅពេលដែលយើងយកវាទៅប្រើប្រាស់នៅក្នុងប្រយោគពាក្យថា a little និងពាក្យថា little គឺមានន័យខុសគ្នាអូខេអញ្ចឹងតើវាខុសគ្នាយ៉ាងដូចម្ដេចយើងមើលអំពីនិយមន័យខ្លះៗរបស់វាជាមុនសិនអញ្ចឹងបើទោះបីជា a little ឬក៏ little ការប្រើប្រាស់របស់វាគឺយើងប្រើប្រាស់ជាមួយនឹង uncountable noun អូខេគឺ uncountable noun ពាក្យថា uncountable noun គឺផ្ដោតសំខាន់ទៅលើនាមទាំងឡាយណាដែលមិនអាចរាប់បានពាក្យថា uncountable noun គឺជានាមដែលមិនអាចធ្វើឲ្យទៅជាពហុវចនៈដោយគ្រាន់តែថែម s ឬក៏ ies នោះទេអូខេបាទអញ្ចឹងតើយើងប្រើប្រាស់វាយ៉ាងដូចម្ដេចតោះយើងចាប់ផ្ដើមជាមួយនឹងពាក្យថា a little អូខេ a little អត្ថន័យរបស់វាមានន័យថា a small number of the noun a small number of the noun a small number of the noun ដែលមានន័យថាជាចំនួនតិចតួចបាទ a small number of the noun មានន័យថាជាចំនួននៃនាមណាមួយនោះគឺមានចំនួនតិចតួចបាទចំនួនតិចតួចបញ្ជាក់បន្ថែមពាក្យថា a little គឺគេប្រើneutral feel may be positive neutral feel មានន័យថាសំដៅទៅលើវាជាកណ្ដាលបាទជាកណ្ដាលជាមធ្យមអាចថាជាមធ្យមក៏បានដែរដូចជាយើងអត្ថន័យរបស់វាអាចស្មើនឹងពាក្យថា some អូខេនិយាយឲ្យខ្លីពាក្យថា a little ជា clear របស់វាគឺនិយាយអំពីទម្រង់ positive idea positive idea មានន័យថារាល់គំនិតឬគុណនាមដែលយើងប្រើប្រាស់ modify ទៅគឺវាជាទម្រង់ positive បាទវាជាទម្រង់ positive តើវាជាទម្រង់ positive យ៉ាងដូចម្ដេចឥឡូវយើងចូលទៅមើលពាក្យថា little វិញម្ដងអូខេពាក្យ little បាទអត្ថន័យរបស់វា small only a small number of the noun only a small number of the noun បាទយើងអាចប្រែបានថាជាចំនួនតិចតួចដូចគ្នាបាទជាចំនួនដែលតិចតួចណាអូខេអញ្ចឹងបន្ថែមអត្ថន័យបន្ថែមទៀតថាពាក្យថា little often has negative feel ដែលយើងអាចនិយាយបានថា clear ដែលយើងនិយាយពាក្យថា little បាទពាក្យ little នេះគឺយើងប្រើសម្រាប់ជា negative idea negative ideas អូខេមានន័យថាអ្វីដែលយើងលើកយកទៅវាអាចជាទម្រង់ negative បាទជា negative idea តើវាជា negative idea យ៉ាងដូចម្ដេចបាទសូមdetail សារជាថ្មីម្ដងទៀតពាក្យ a little មានន័យថាយើងមាន article a និង little a little យើងប្រើជាមួយនឹងទម្រង់ទាំងឡាយណាដែលជាទម្រង់ positive idea ហើយពាក្យថា little គឺយើងប្រើជាមួយនឹងទម្រង់ឬក៏ clear ទាំងឡាយណាដែលជាទម្រង់ negative idea តើ positive idea យ៉ាងដូចម្ដេចនិង negative idea យ៉ាងម៉េចអូខេអញ្ចឹងយើងចូលទៅឧទាហរណ៍ទាំងអស់គ្នាជាមួយនឹងខ្ញុំបាទអូខេទី1 we have a little money អូខេ we have a little money អញ្ចឹងយើងមាន article a little money ម្ដងទៀតពាក្យថា we have a little money we have a little money មានន័យថាមានលុយខ្លះមានលុយមួយចំនួនមានន័យថាមិនខ្វះមិនមានន័យថាមិនក្រពេកទេ not poor អូខេ not poor អូខេអញ្ចឹងវាផ្ទុយពីពាក្យថា little អូខេអញ្ចឹងយើងចូលទៅមើលឧទាហរណ៍នឹងទាំងអស់គ្នា we have little money we have little money អ
Chẳng biết là we have little money miền lôi đáy bàn tay lôi nó việc tịch tuổi nè mà tịch tuổi nè để những anh này dễ thà is poor ok cứ cây cỏ miền này thà khoác hạt miền này thà miền đáy bàn tay miền mình cướp còn anh ấy miền ai cháy ai pra chiaประโยชน์bàn khla khla bàn tay mình trànไปตีแต่เราแต่ไปยังเผยเปียทา little we have little money มีนติดตัวมีนได้มันอาจปราเชียประโยชน์ไอ้บ้านสมเด็จเทลมันแทนที่ทาเปียทาa little คือ modify แต่เอาเปียทามันนี้ได้ยังจะทำการนั้นไปยังมีน article clear มวยนึกคือยังจะยังเปียตัวมัน positive idea มีนในทางอาจจะรุ่ยมีนในทางลุยเด็กกอดมีนคือกอดอาจปราเชียประโยชน์ไอ้บ้านรีไอเปียทาง negative idea โดยจะเปีย little ok យើងមានប៉ុន្តែយើងមិនអាចធ្វើជាប្រយោជន៍អ្វីបានទេមានន័យថាមានតិចតួចមានមិនគ្រប់គ្រាន់ដែលយើងអាចនិយាយថា not enough money to pay for something មានន័យថាអត់មានលុយគ្រប់គ្រាន់សម្រាប់ចំណាយទៅលើអ្វីមួយទេមានតិចតួចពេក okay so we go to the last two the water has a little pollution The water has a little pollution បាទទឹកមានសារធាតុពុលខ្លះបាទមានន័យថាទឹកដែលយើងយកមកប្រើប្រាស់ហ្នឹងគឺវាអាចនឹងមានសារធាតុពុលភាគជាធម្មតាគឺមានសារធាតុពុលប្រសិនបើយើងមិនបានសម្អាតឬក៏ចម្រោះវាឲ្យបានត្រឹមត្រូវអូខេប៉ុន្តែនៅពេលដែលយើងចូលទៅដល់ clear ចុងក្រោយនេះ at the last one The water has little pollution. The water has little pollution. មានន័យថាមានជាតិពុលដែរប៉ុន្តែវាស្ទើរតែគ្មានណាមានន័យថាមានបើមានក៏តិចតួចបំផុតដែរអូខេអញ្ចឹងត្រង់នេះបើយើងអាចទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់ទម្រង់ a little ហើយនឹងពាក្យថា little ហើយក៏ដូចគ្នាជាមួយនឹងពាក្យថា a few ហើយនឹងពាក្យ few ផងដែរអូខេដូចយើងបានសិក្សាពីវីដេអូមុនរួចហើយពាក្យ few ក៏យើងប្រើប្រាស់ដូចគ្នាជាមួយនឹងclear a little ហើយនឹង a little ដែរប៉ុន្តែអ្វីដែលខុសគ្នាគ្រាន់តែថាពាក្យថា few ឬក៏ a few គឺយើងប្រើប្រាស់ជាមួយនឹង countable noun បាទប្រើជាមួយនឹង countable noun រីឯ a little គឺយើងប្រើប្រាស់ជាមួយនឹង uncountable noun អូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអ្នកសិក្សាភាសាអង់គ្លេសអាចយល់អំពីរបៀបប្រើប្រាស់ a little គឺយើងប្រើប្រាស់ជាទម្រង់ positive idea ដែលយើងអាច modify ទៅឲ្យនាមណាមួយឧទាហរណ៍ដូចជានៅក្នុងឧទាហរណ៍នេះជាដើមពាក្យថា a little money មានន័យថាមានលុយខ្លះមានលុយអាចធ្វើជាប្រយោជន៍អ្វីបានប៉ុន្តែវាមិនច្រើនពេកទេមានន័យថាមិនក្រពេកទេអូខេប្រសិនបើយើងនិយាយពាក្យថា we have little money មានន័យថាលុយនោះគឺតិចតួចណាបាទមានន័យថាលុយគឺតិចតួចយើងមិនអាចប្រើឬក៏មិនអាចទិញអ្វីមួយបានទេមានន័យថានៅខ្វះខាតនៅឡើយ is poor អូខេ the same as at the last two បាទមានន័យថាដូចគ្នាជាមួយនឹងប្រយោគពីរចុងក្រោយនេះ the water has a little pollution មានន័យថាទឹកមានសារធាតុពុលច្រើនគ្រាន់បើបាទមានសារធាតុពុលរីឯខាងក្រោយនេះ the water has little pollution បាទមានន័យថាស្ទើរតែគ្មានមានន័យថាបើមានក៏មានតិចតួចដែរអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នាយល់អំពីរបៀបប្រើប្រាស់ little and little អូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូហើយក៏សូមមេត្តាចុច like និង subscribe ដល់ខ្ញុំបានជាការលើកទឹកចិត្តដើម្បីឲ្យខ្ញុំបានធ្វើវីដេអូថ្មីៗបន្តទៀតសូមអរគុណ